អរគុណណាស់បងអូនប្រុសអរគុណបងអូនប្រុសដែលបានយកត្រេនមកឲ្យមួយទាំងផឹកបាទឲ្យទាំងផឹកហ្មងបាទឥឡូវនេះឃើញថាឃ្លានណាស់ឈ្ងុយណាស់ទុំល្អហើយតែយើងឲ្យក្លិនណាឈ្ងុយទ្រាំអត់បានទេពុះឲ្យភ្លាមហ្មងមកដល់ភ្លាមពុះភ្លាមតែហ្មងពុះមើលអូក្លិនឈ្ងុយណាស់វ៉ាវណែអូសាច់អូឡាអូបឡើងឈ្ងុយតែហ្មងបងប្អូនអើយមកហូបត្រេនមួយខ្ញុំបងប្អូនអើយមកអស់គ្នាអូសាច់ល្អណាស់អូម៉ាន់ថងអាទឹកដោះគោស្ងួតគេនោះអូអរគុណណាស់បងប្អូនប្រុសអើយបានខំជិះយកមកឲ្យដល់ផ្ទះចឹងក៏សូមជូនបងប្អូនប្រុសឲ្យជួបតែសំណាងល្អសុខភាពល្អរស់ស៊ីមានបានបាទណែអូសាច់ល្អណាស់បងប្អូនអើយអូឈ្ងុយឲ្យក្លិនឈ្ងុយមែនតើបាទមើលសាច់នេះអូទុំល្អអូឈ្ងុយឆ្ងាញ់មែនតើបងប្អូននោះផ្អែមហ្មងរសជាតិទឹកដោះគោអូម៉ាត់ទៀតណាអស់ទាស់ហ្មងបាទតាមពិតខ្ញុំអាឡែស៊ីមួយត្រេនដែរតាខ្ញុំនិយាយលេងទេបាទឈ្ងុយឆ្ងាញ់ណាស់បាទអញ្ចឹងប៉ុណ្ណឹងចុះបងប្អូនអរគុណច្រើន bye bye.